ចុះលេងចំការឈូកនៅផ្លូវក្រវ៉ាត់ក្រុងផ្លូវជាតិលេខ21ផ្លូវស៊ីជីងពីងមួយនឹងផ្លូវសម្ដេចតេជោបាទមកពីខាងព្រៃវែងមកចុះចុះមើលការឈូកស្អាតស្អាតណាគេដាំចំការចំការមកសិតតែផ្លែបងប្អូននេះសិតផ្លែកញ្ញានេះតែហូបបានគេឲ្យហូបមួយស្រឡាញ់គេឲ្យហូបមួយឆ្អែតប៉ុន្តែឃើញអញ្ចឹងស្រឡាញ់ណាគេអត់កំណាញ់ទេអូស្អាតណាស់បងប្អូនមិនអត់ដីផុកណាចុះមកច្រើនណាស់បងប្អូនអើយសប្បាយបងណានេះនេះនេះសិតផ្លែនំចាស់គេចូលទៅសិតតែពិភពផ្កាឈូក